ចាក៏សូមលំអរកាយគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងតម្រុយឆ្នោតយួនចាប៉ុស ABCD ថ្ងៃទី6ខែ1ឆ្នាំ2021ជូនពុកម៉ែបងប្អូនប៉ុន្តែមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃទី6យើងក៏លេចមកមើលតម្រុយឆ្នោតថ្ងៃទី5ទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃហ្នឹងគឺពិសេសមែនទែនណាបងប្អូនចាគឺយើងចូលប៉ុស A និងប៉ុស C ចាប៉ុស A ចេញ7គត់ប៉ុស C ចេញ76អញ្ចឹងយើងចូលអូស7ចាអញ្ចឹងសម្រាប់ថ្ងៃហ្នឹងគឺយើងចូលបាន2ប៉ុសដែរណាឥឡូវកុំឲ្យខាតពេលយូរគឺយើងចូលដល់តម្រុយឆ្នោតថ្មីរបស់យើងគឺថ្ងៃទី6ខែ1ឆ្នាំ2021ហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានចុចជឿ Subscribe Channel របស់នាងខ្ញុំក៏សូមចុចជឿម្នាក់មួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីនិងមុនគេបងអស់ចាឥឡូវយើងចូលដល់លេខតូចរបស់យើងលេខតូចរបស់យើងថ្ងៃហ្នឹងគឺមាន18ចា35ចា51ចានឹង79ចាសម្រាប់លេខអូសចឹងលេខអូសបងប្អូនធ្វើការអូសនៅចានៅខ្ទង់10ចាចាខ្ទង់5ចានឹងខ្ទង់7ហើយសំទុះពួកម៉ែបងប្អូនខ្ទង់3ចាអញ្ចឹងស្វាតម្រុយឆ្នោតនេះគឺអាចលេខបានទាំងឆ្នោតវៀតណាមនិងឆ្នោតខ្មែរហើយយើងចូលដល់លេខធំរបស់យើងលេខធំរបស់យើងគឺមាន647អញ្ចឹងលេខធំគុណណាបងប្អូន715និង291ចាចឹងនេះគឺជាតម្រុយឆ្នោតយួនប៉ុស ABCD ថ្ងៃទី6ខែ1ឆ្នាំ2021ពុកម៉ែបងប្អូនក៏អាចទៅផ្សងសំណាងបានជូនពរសំណាងល្អនិងហេហេទាំងអស់គ្នាសូមអរគុណសូមជម្រាបលា